ៀងទៅពួកទៀងទៀងដាច់អរវិទ្យាគុណគុណកុំតែក្បាច់ជន់មិនដល់កំហានណាគួរវិញទៀតចូលទៅបោះសកុំណាតែចែកទៅមានហើយតែសុខទីតែចូលតែមកបាទអត់ទៅទៅទៀតចាប់បានទាំងកែអរើយថាវិទ្យាគុណមិនទៅទៀតចូលអោបគេចូលអោបគេចូលរុញទៅរបស់សុខទីអាយ៉ាចាប់អរនៃកាភៀនអាចទៅទៀតទៀតបន្តែផ្នែកគុណធម៌ទេហើយចិត្តរបស់ថាធំលោជ្រាលហើយចូលទៅបាក់ជាធៀបនៃរបស់ជាទេពជំនុំរបស់ថាវិទ្យាជនបាក់អាចទៅទៀតបាក់ជួយរបស់ទីបាក់ជាធៀបនៃរបស់ជាទេពជំនុំបាក់ជាធៀបអាចធ្វើដល់មកអរគុណដល់ទីកាត់ដូររបស់ទីថាគោមិនត្រឹមត្រូវបាក់មិនសរសើរមិនបានអាចចូលទៅឥឡូវនឹងត្រង់រៀងមុខធាក់មួយយកទៅអាពីទៅទៀតតែជាកោដោទៅដាក់នោះតាមនេះហាក់ល្មមចូលរូបពេញពីវិទ្យាជនបាក់ធាក់ទៅមិនបាក់ទៅកាត់តែទៀតបោះខៃទៅហើយបាក់ធាក់ទៅមិនទៅបាក់ក៏ត្រូវទៅជិះទៅគុំទៅគុំរបស់សុភីអរញ៉ាទីទៀតទៅអាចចូលទៅតែបាក់ធាក់មួយទីសុភីបាក់កែហុកមួយបាក់ជុំនោះស្អាតតែចុះមួយទីសុភីស្អាតថាអត់ចូលកាត់ប្រវេជុំនោះគក់បាក់ទោះទីទីដែលលោកលោកយ៉ាងណាក៏ទូលោកមិនចាំបាយបាក់រងទាំងអស់ទីទីបាក់កាន់តែកាយកាន់តែជួចតែឥឡូវយើងចូលតាមបច្ចេកទេសបាក់ជុំចាក់បាក់ការប្រគល់ជូនអ្នកខំទឹកខ្ញុំតែបាយចាក់តែប៉ុណ្ណោះខ្ញុំជឿថាអ្នកទាំងពីរប្រកបជឿបាទពុទ្ធអញ្ញោជីវិតបន្តទៀតបាទបាទខ្ញុំនឹងទៅតាមមកតែស្ដាំទៅបាទខ្ញុំស្ដាំពីវិទ្យាជនទៅហើយកាត់ជើងក្រៅពីសុភីបាទបាត់ខ្ញុំជួយពីវិទ្យាជនចាញ់ជួយពីវិទ្យាជនបាទអាមុខពីបងឯងសម្រាប់វិទ្យាជនបាទសុភីទៅទៅហើយបាទបាទឯងមកទៅតាមមកបាទចាក់ជើងក្រៅអ្នកឯងស្ដាំទៅពីជឿបាទចាក់ជើងក្រៅអាចគួរចូលបាក់ប្រាំនៃក្រិតកែខាងនេះម្ដងបាក់បានទេបាក់ជុំទឹកទី1សុំសម្លេងមួយទៀតបងអាចជុំ3 3មិនបាក់ទៀតទៅអត់គួរតែជីវិតទៀតអីចាយាយយកមកលុកចូលបាក់យកគ្រូមកពីហើយសម្រាប់ទីនេះលុកចូលសម្រាប់ស្ដាប់ដែរតែជួយដែរជួយអាហ្នឹងមកទូសាចាក់ពីសុំទឹកទីជុំទៅវិទ្យាយុទ្ធជួបជុំគោលរបស់ទីជុំគោលវិទ្យាយុទ្ធតបវិញចាឡាលោកគេមកចាប់ផ្នែកទីសិនអាចអូមកហូបឡាយទីនេះសពគួរមិនក៏តកាប្រគួតទីទីជួបទីជួបអាចរបស់ជ័យជិះជុំគោលរបស់ទីទីអាចទីចាប់បានគ្រប់ត្រួតអាចលុបចូលរកជុំលើស្ដាប់លើស្ដាប់ក៏ដល់ចូលអាវេឡៃឲ្យអត់ចង់ចេញទេចាប់អោគួមសពទីអ្នកលីផ្លាច់ចូលខ្លាចខ្លាយខ្លាចហើយជឿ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 ជយាយអាយអត់ទៅតាមប្រគួតជួងជើងធាក់ទល់មួយខ្លាញ់ធាក់ទល់មួយខ្លាញ់អាចទៅទឹកអាចឆ្នាំអាចនេះរកតែតែយកបាល់តែយកបាល់ហើយគាត់តែជើងគាត់ឆ្លងទៅវិញតែយុទ្ធគាត់ឯងគាត់ឯងគាត់ឯងលុបចូលអាយឲ្យខោចូលគាត់ទឹកចាក់អោបទៅទីរបស់តែយុទ្ធតែយ
ជួយដល់ការគ្រប់របស់ជឿរបស់យើងបងប្អូនគាត់អាចពេលមកទី
ាប់ទៀតពីបាត់ទៅលើបងកុលក្រហមសុខពី